បាទជម្រាបសួរអពុមេងយេតាតែងតតាមដានទស្សនារាល់ឆាណែល YouTube ខ្ញុំបាទ POK TOUCA ទៅក្នុងប្រទេសកម្ពុជាថ្ងៃនេះគឺខ្ញុំយកបកាបាទបកាដែលជាចើតនឹងតដែងគាត់ចង់ហូបអាណាអពុមេងបាទជាជំនួយមកពីខាងរដ្ឋ California ទីក្រុង Long Beach សហរដ្ឋអាមេរិកបាទអ៊ំប្រុសហិនយឿននិងអ៊ំស្រីសំកែវដែលគាត់បានផ្ដល់ជាថវិកាទាំងអស់ចំនួនបាទ250ដុល្លារសហរដ្ឋអាមេរិកបាទដល់ឲ្យខ្ញុំបាទគួយទួចំនួន50ដុល្លារដល់ឲ្យយាយចើតតដែងចំនួន100ដុល្លារសម្រាប់ទិញបកងទិញពកាបាទទិញបកងហ្នឹងគឺអស់ចំនួន20ដុល្លារនៅសល់ថវិកា80ដុល្លារជូនដល់តដែងនិងយាយចើតបាទហើយទី3ផ្ដល់ឲ្យម៉ែអែមចំនួន30ដុល្លារបាទទី4ផ្ដល់ឲ្យជាងយ៉ានចំនួន30ដុល្លារទី5ផ្ដល់ឲ្យសៃលាក់20ដុល្លារ6ផ្ដល់ឲ្យយាយសិជាចំនួន20ដុល្លារអូនទៅមុនទៅធ្វើឲ្យគាត់មុនទៅបាទអញ្ចឹងមុននឹងដល់ផ្ទះបាទយាយចើតបាទតដែងគឺរីករាយផ្ដល់ជំនួយជូនបាទផ្ដល់បងស្រីចន្ទធោចំនួន50ដុល្លារសិនបាទជាជំនួយរបស់ My On និង My Phuan នៅព្រោះនៅរដ្ឋខនសាសេរីដែលសាវៈមុននឹងអត់ឃើញគាត់មកបាទអញ្ចឹងរីករាយជាមួយខ្ញុំបងប្អូនគ្នាបាទនឹងម៉ែផន់ក៏ខ្ញុំមកចំនួន50ដុល្លារចា៎អរគុណពុកម៉ែម៉ាក់អីទាំងអស់គ្នាអ៊ំប្រអ៊ំពេលសុខសប្បាយទាំងអស់គ្នាណាអ៊ំសាធុសាធុរៀងឡើងកាឡូនទេអ៊ំពុកមីងចេះហៅម៉ាក់ទៅសិនណាចា៎អរគុណអត់តែឃើញយេខ្ញុំទៅវត្តហើយទៅវត្តបាទយាយតាដាក់នេះ
ឡើងទៅធ្វើនៅផ្ទះឲ្យគាត់យកគាត់លើយាយចាំហូបបកាបកកងូបការមោរមោចៅបាទអ៊ំពូមីងនេះលើតែគាត់ចង់ថ្ងៃមុនបាទអ៊ំសំកែវហ្នឹងគាត់បានផ្ដល់យថាកាជូនយាយនឹងតាចំនួន100ដុល្លារឲ្យទិញបកាបកកងអ្ហាបកាណាទីងទៀតថងនេះបកានេះអូទៅក្រោយទៅទៅក្រោយនៅលើចាប់យកត្រុំរោអឺណូនេះតាបកាហាបកាលើតាចង់ហូបបកាពីអ្នកយាយយោអេនៅលើពោះមិនទាន់ជាឡើយអញ្ចឹងអូបាយមិនដាច់ចាញ់យាយចង់ហូបអីយាយចាអូវ៉ាមានហូបបាទអំពុមីងបកា2គីឡូហ្នឹងគឺអស់20ដុល្លារ2គីឡូជាងបាទនៅសល់ប្រាក់ហ្នឹងចំនួន80ដុល្លារមានហូបទេក្រែងធ្វើហ្នឹងលើគេជូនថវិកានិយាយចំនួន80ដុល្លារនៅតាជូនពោះទៅអូយវិញមិនចឹកកន្លងមកលើផ្ទះបាទចៅអ៊ំភិតនៅធ្វើឲ្យគាត់បន្តិចបាទចាំតិចទៀតមកមកវិញណាបាទចៅអ៊ំពូមីងរីករាយបន្តនេះជាជំនួយរបស់លោកអ៊ំហិនយឿននិងអ៊ំស្រីសំកែវគាត់ទាំងពីរបាទដល់យថាបកាចំនួន250ដុល្លារបាទផ្ដល់ឲ្យតដែងយាយចៅបាទចំនួន100ដុល្លារទិញគៀបាទអញ្ចឹងទិញគៀអស់20ដុល្លារនៅសល់80ដុល្លារជូនដល់គាត់ហើយផ្ដល់ជូនខ្ញុំបាទគួចជួយចំនួន50ដុល្លារផ្ដល់ជូនម៉ែអែមបាទម៉ែរបស់ខ្ញុំបាទបង្កើត30ដុល្លារផ្ដល់ជូនជាងយ៉ាងចំនួន30ដុល្លារស្រីលក្ខចំនួន20ដុល្លារយាយសិជាចំនួន20ដុល្លារអញ្ចឹងរីករាយជាមួយខ្ញុំស្រីសំកែវបាទជូនពរអបតអមស្រីសុខភាពអតនតនគេចាប់តាមសារគាត់ទៅមកសង្គមកាន់បានមុខសាធុសាធុបាទចង់បន្តទៅទៀតទីលាជាមួយម៉ែរបស់ខ្ញុំបានទទួលយាយសិជាសិនអង្គុយ
ធ្វើអីយាយនេះនេះទៅចាបាទចាំយាយសេជាចំនួន20ដុល្លារថវិកាជូនលោកយាយសេជាពីអ៊ំប្រុសហ៊ុនយឿននិងអ៊ំស្រីសំកែវរស់នៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាជូនយាយសេជាចំនួន20ដុល្លារណាយាយចា៎បាទហើយមានថវិកានៅសល់ថ្ងៃមុនខ្លះថវិកាមកណាមើលអក្សរនេះសិនទៀតថវិកាមកពីខាងបងស្រីផាលីរដ្ឋចរចាបាទ USA ថ្ងៃមុនមកអត់ជួបយាយតែទៅគាត់ចំនួន10ដុល្លារណាយាយចា10ដុល្លារទៀតខ្ញុំសូមជូនពរឲ្យបងប្រុសបងស្រីទាំងអស់ចៅចៅទាំងអស់ដែលនៅស្រុកក្រៅសូមឲ្យរស់សៀវមានបានជាជុំដូចទាំងពុកចែងខ្ញុំអត់មានអ្វីជូនពរមានតែរៀងដៃ10ជូនពរ5ប្រការគឺអាយុវណ្ណៈសុខៈពលៈកំ3គ្រីគ្រីហើយសាធុសាធុបាទរីករាយបន្តទៀតបងប្អូនបាទដូចហើយបងដែរហើយមួយសារថាបានចិត្តសុខដែរចម្ការទីណាទៅចិត្តសុខទៅតើសិនណាចាំចាបងការជូនតាចំនួន10ដុល្លារពីក្រុមស្រីពលី
ថ្ងៃមកជួបសាធុសាធុតើសិនហើយតាចាបាទចឹងជំនួយខាងបងផាលីគឺត្រូវអស់ហើយមិញជូនយាយបាទសិជាចំនួន10ដុល្លារជូនយាយបណៈបាទចំនួន10ដុល្លារអស់ហើយពីបងផាលីនៅរដ្ឋចចាសហរដ្ឋអាមេរិកបាទតែតាមដែលឃើញជាជីមឃើញទៅទេចូលផ្ទះម៉ែក្មេងទៅមកទៅមកខ្ញុំបាត់ឯនេះទៅដល់2ថ្ងៃ3ថ្ងៃចូលកត់បានទៀតទៅអំពូមីមើលម៉ែក៏ទៅស៊ីឈ្នល់នៅឆ្ងាយពេកចូលអូខ្លួនក្មេងឈ្មោះហ្នឹងបានទៅមកទៅមកដល់ណាទៅណាបាទពេលណាវិញប្រងយកមកបាទថាការផ្ញើពីម៉ាក់អននិងម៉ែផាត់ចំនួន15ដុល្លារមីប្រាក់សីគាត់រស់នៅរដ្ឋខាន់សាសរីគុណមកអំពូមីងទាំងអស់ទាំងពូទាំងអស់ក្រុមការងារពូឲ្យមានសុខភាពល្អតិចតិចំផ្ទះធំតំណល្អនៅចាស់ថ្មតិចស្រលរហូតតទៅខ្ញុំអរគុណច្រើនអំពូមីងដល់សិនណាចុះបាទចឹងថាបការរបស់ម៉ៃអននិងម៉ៃផាន់គឺបានផ្ដល់រួចហើយអ្នកនៅសល់បាទពូថាបការនេះចែកវគ្គមុនម្ដងហើយចឹងដល់ចែកទៅអ្នកនៅសល់ទេបាទហើយចឹងថវិការបងផាលីនៅរដ្ឋចចាក៏ត្រូវបានចែករួចដែរបាទចឹងបន្ទាប់មកទៀតនេះគឺទៅចែកបាទថវិការបាទពីអ៊ំប្រុសហ៊ុនយឿននិងអ៊ំស្រីសំកែវបន្តទៀតបាទអរគុណចា
ូនដល់ខ្ញុំ30ដុល្លារពីអ៊ំហ៊ិនយឿននិងអ៊ំស្រីសំកែវនៅទីក្រុងឡុងបិចរតលីបញ្ញាខ្ញុំសូមជូនពូអ៊ំសំកែវនិងមីងណានេះក៏សូមជូនពូអោយមីងរ៉ូស៊ីមានក្តីសុខក្តីចម្រើនរ៉ូស៊ីមានបានទៅទីណាកន្លែងណាឲ្យបានដូចក្តីបំណងប៉ងប្រាថ្នាផ្លូវណាមួយឲ្យបានដូចក្តីសម្រេចសាធុសាធុបាទចឹងអង្គពុំមានរីករាយបន្តទៀតបាទជាមួយនឹងស្រីលក្ខបាទ3លក្ខចំនួន20ដុល្លារ2អ៊ំហ៊ិនហឿនអ៊ំហ៊ិនយឿននិងអ៊ំស្រីសំកែវឡុងបិចកាលីហ្វ័រញ៉ាអរគុណលោកតានិយាយបានអរលេង20ដុល្លារសូមឲ្យលោកតានិយាយស្មានបានជាជំនួយទាំងអស់សាធុសាធុបាទអញ្ចឹងក្តាស់ខាងលោកអ៊ំបាទហ៊ិនយឿននិងលោកអ៊ំស្រីសំកែវដែលនៅទីក្រុងឡុងបិចរដ្ឋលីវញ្ញាសហរដ្ឋអាមេរិកតើបានបញ្ចប់តែប៉ុណ្ណេះបាទដែលអ៊ំប្រុសអ៊ំស្រីក៏បានផ្ដល់ជាថវិកាចំនួន250ដុល្លារសរុបទាំងអស់ដល់ឲ្យខ្ញុំបានគួចទួចចំនួន50ដុល្លារដល់ឲ្យយាយចាត់តាដែងចំនួន100ដុល្លារទិញបកាតោះទិញបកងអស់មកអស់20ដុល្លារដល់សល់80ដុល្លារបានបង្កជូនហើយបាទផ្ដល់ជូនម្ដាយរបស់ខ្ញុំបាទម៉ែអែម30ដុល្លារបង្កជូនគាត់រួចហើយផ្ដល់ជូនជាងម៉ាន់យ៉ានចំនួន30ដុល្លារផ្ដល់ជូនរួចហើយផ្ដល់ជូនស្រីលក្ខចំនួន20ដុល្លារផ្ដល់រួចហើយបាទផ្ដល់ជូនយាយសេជាចំនួន20ដុល្លារគឺបានផ្ដល់រួចហើយអញ្ចឹងរីករាយកណ្ដាស់បន្តទៅទៀតបាទជំនួយមកពីខាងលោកអ៊ំស្រីណារិនៈណារិនៈដែលរស់នៅទីក្រុងអូឡិនបាទរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដែលលោកអ៊ំបានផ្ដល់ជាថវិកាចំនួន130ដុល្លារបាទសហរដ្ឋអាមេរិកទី1ផ្ដល់ឲ្យខ្ញុំបាទគួយទួយចំនួន20ដុល្លារទី2ផ្ដល់ឲ្យគួយរងចំនួន10ដុល្លារទី3ផ្ដល់ឲ្យគួយវិញចំនួន25ដុល្លារទី4ផ្ដល់ឲ្យតែជឹមចំនួន50ដុល្លារទី5ផ្ដល់ឲ្យយាយធឿនបាទចំនួន25ដុល្លាររីករាយបន្តទៀតបាទទៅណាតើណាអត់វ៉ាអានេះ
ដល់លីនឹងមានសុំដែរចាដល់លីនឹងមានសុំដែរយកកូនទៅកាត់សក់ផាទៅថាមិនទៅពីងពួយទៅតោះមិនមកស្ទីធម្មតាបាទចម្លែកតែអូនរងទេអូនពុំស្រីក៏ច្រើនស្រីច្រើនហើយទៅណាអត់មានប្រាប់ទៀតហើយនេះអ្នកស៊ីលុយខែមិនទៅណាចេះទៅទៅទេណាទៅណាសុំណាមិនចេះទៅទៅគឺណាតាមធ្វើចិត្តណាដល់អត់ជួបប្តីលុយ10ដុល្លារជូនក្មួយរងពីលោកអ៊ំស្រីណារិនអ្នកបាទរស់នៅអូឡិនបាទទីក្រុងអូឡិនរដ្ឋលីវ៉ាញ៉ាសហរដ្ឋអាមេរិកសាធុសាធុមើលមកដូចខ្ញុំចិត្តអក្រក់ច្បាស់ណាស់ហ៎អង្គុយប៉ុន្តែកូនចៅខ្ញុំដល់ផ្លូវបែកឆ្វេងបែកស្ដាប់មកណាយាយផ្ទះទីតើណាអបាទផ្ទះមួយវិញអត់នៅផ្ទះខ្ញុំមិនដឹងទៅណាបាត់ទៅទៅប្របាកអ្នកភូមិបតរូនេះចូលនោះជឿនកាប់មកអត់ជួបទេខ្ញុំផ្ទះនេះក៏អត់ទាន់បានបកលជូនគាត់ទេខ្ញុំមិនចាំរុចកាន់បិណ្ឌបាទជុំបិណ្ឌចាំបកលជូនគាត់ណាបើតែគាត់នៅបដោះអសន្នបានហើយខ្ញុំបាទចង់អត់ជួបមួយវិញរីករាយនៅភូមិចាស់បាទនៅមួយវិញ25ដុល្លារគឺមិនទាន់បានផ្ដល់ជូនទេបាទពោះមកអត់ជួបអ៊ំពុំមីណាបាទពីជំនួយខាងអ៊ំលោកអ៊ំបាទអ៊ំស្រីណារិនអ្នកបាទនៅទីក្រុងអូឡិនវត្តកលីបញ្ញាចឹងរីករាយទៅភូមិចាស់អ៊ំពុំមីកងជំនួយពីបងសៃផាលីបាទនៅរដ្ឋចចាអង្គនេះថ្ងៃនេះជួបគាត់ថ្ងៃនេះនាំយកជំនួយអ៊ំស្រីណារិនអ្នកបាទរស់នៅទីក្រុងអូឡិនរដ្ឋលីវ៉ាញ៉ាសហរដ្ឋអាមេរិកគាត់បានផ្ដល់យថាការទាំងអស់រួមមានចំនួន130ដុល្លារផ្ដល់ឲ្យខ្ញុំបាទក្មួយទួចំនួន20ផ្ដល់ឲ្យជាងរងចំនួន10ដុល្លារផ្ដល់ឲ្យក្មួយវិញចំនួន25ដុល្លារគឺអត់ទាន់បានទទួលទេទៅអត់ជួបមិញនេះបាទទី4ផ្ដល់ឲ្យតែចឹមចំនួន50ដុល្លារបាទអាទូកាសុវលជំនួយមកប្រារិកសម្បត្តិក្រុមបានសេចក្តីសុខសម្រាប់កម្លាំងខាងក្រាបញ្ញាទេវីសូមមេបុត្រផលបុរិពានមួយជូនព្រះមេដាបេដាយេតកាមពិសនានគឺបានចែកឋានលោកខាងមកខ້ອຍតលមីលកលអពុតិស្រីសុស្អីទុភិមង្គលពុទ្ធិរភិវេនសតិសតៃប្រវត្តិរតេសុដៃឡាយជុំពុទ្ធពួរ5កាអាយុវណ្ណៈសខៈពលៈប្រទេសអ្នកកំបីជាងជាដែរស្មាត់មួយគឺស្មាត់មើលលោកស្មាត់មួយស្មាត់ទេវតា
ស្មាត់អស្ចារ្យគឺស្មាត់តែពេលគាត់ចាប់ប្រយុទ្ធមកណាបានអូយដល់បោកស្នាមអាចារ្យបាច់ចាចាប់បានបាទតបទៀតទី5ជួបជាមួយយាយធឿនចំនួន25ដុល្លារអូមីងจะเถอะไอ้ตําเนี่ยยืนไปตําดาลศรีนารินเนี่ยบัดในที่กรุงฮอกแลนด์ที่ปัญญาจะสุขเลื่อมมาคนดังจัดดังเพียงเพียงดังบนบ้านคือชื่อทางการคือบนชุนดาลเมียดาใบดาเนียตกาจึงพฤษณาในบ้านเทศทานท้องខាងមុខសូមជូនពរទាំង5ប្រការអាយុវណ្ណៈសុខៈពលៈបរិយាណៈកំបីធានធានលើបាទសាធុសាធុបាទទីរីបន្តទៅទៅសិនណាយាយអរគុណច្រើនមិនជុំគ្នាល្អណាជុំនេះមកតែយកជុំគ្នាយើងឯងមកអស់គេដាក់ខ្ញុំថ្ងៃថ្ងៃបងអោយតាបងអោយតាខ្ញុំដាក់ដែលមកចុះហេហូបគេអានោះសាក់មួយមួយវាឆ្ងាញ់អត់បងអោយតាបាទអង្គពុំមិនចូលរួមហូបតាគីខ្ញុំយកគ្រឿងខ្ញុំទេបាទចាស់ចាស់ឲ្យហូបនេះបានទេអានេះទឹកជ្រក់ហិលចាស់ចាស់2គីឡូជាងដែរហូបបានប្រហែលអត់ទេបាទពុកម៉ែបងប្អូនអ៊ំពុំមីងវីដេអូនេះមានតែប៉ុណ្្នឹងទេបាទបើមានកំហុសក៏ឆ្គងក៏សូមអធិស្ឋានពីលោកឪពុកអ្នកម្ដាយអ៊ំពុំមីងនិយាយតាបងប្អូនគ្រប់ក្រុមគ្រួសារបាទអញ្ចឹងខ្ញុំបាទទទួលក៏សូមប្រកាសឈ្មោះសាយថ្មីម្ដងទៀតចែកជូនពុកម៉ែបងប្អូនអ៊ំពុំមីងនិយាយតាឲ្យបានជ្រាបជាដំណឹងដោយសារតែខ្ញុំបូសរុបនេះខ្ញុំបន្ទាន់អ៊ំពុំមីងបាទខ្ញុំបន្ទាន់ដឹកឲ្យក្មេងរបស់ខ្ញុំទៅផ្ទះនៅតែខ្មៅអ៊ំពុំមីងបាទអញ្ចឹងហើយតែខ្ញុំយកជំនួយរបស់អ៊ំពុំមីងដែលផ្ដល់មកតាមរយៈខ្ញុំនេះធ្វើនៅក្នុងវីដេអូតែមួយបាទចែកជូនដល់ពុកម៉ែបងប្អូនអ៊ំពុំមីងទេតាឲ្យបានទស្សនានិងតាមដានរាល់សកម្មភាពកិច្ចការនេះទាំងអស់នៅក្នុងភូមិថ្មីភូមិចាស់ទាំងអស់ផងដែរបាទជំនួយកដាសទី1បាទពីរដ្ឋកាលីហ្វ័រញ៉ាទីក្រុងឡុងប៊ីចសហរដ្ឋអាមេរិកបាទពីអ៊ំប្រុសហ៊ុនយឿនបាទនិងអ៊ំស្រីសំកែវបាទកាត់ទាំងពីរគាត់បានផ្ដល់ចិត្តបកាចំនួនបាទ250ដុល្លារបាទផ្ដល់ឲ្យខ្ញុំបាទមួយទួចំនួន50ដុល្លារ
បាទទី1ទី2ផ្ដល់ឲ្យយាយចៅតាដែងចំនួន100ដុល្លារទិញបកងទិញបកាបាទអស់20ដុល្លារនៅសល់80ដុល្លារក៏បានផ្ដល់ឲ្យគាត់ហើយបាទទី3ផ្ដល់ជូនម៉ាអែមចំនួន30ដុល្លារបាទទី4ផ្ដល់ឲ្យជាងម៉ានយ៉ានចំនួន30ដុល្លារទី5ផ្ដល់ឲ្យស្រីលក្ខបាទចំនួន20ដុល្លារទី6ផ្ដល់ឲ្យយាយសេចជាចំនួនបាទ20ដុល្លារបាទពីរដ្ឋកាលីហ្វ័រញ៉ាទីក្រុងឡុងបិចពីអ៊ំប្រុសហ៊ុនយឿននិងអ៊ំស្រីសំកែវបាទក្រដាសទី1ហើយក្រដាសទី2បាទជំនួយមកពីខាងលោកអ៊ំស្រីណារិនអ្នកបាទដែលរស់នៅទីក្រុងអូឡិនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកដូចគ្នាបាទអ៊ំស្រីបានផ្ដល់ជាថវិកាសរុបរួមមានចំនួន130ដុល្លារសហរដ្ឋអាមេរិកបាទ1ផ្ដល់ឲ្យខ្ញុំបាទក្មួយទូចំនួន20ដុល្លារ2ផ្ដល់ឲ្យក្មួយរងជាងរងចំនួន10ដុល្លារ3ផ្ដល់ឲ្យក្មួយវិញបាទចំនួន25ដុល្លារគឺតើគាត់ជួបបាទ4ផ្ដល់ឲ្យតាចឹមចំនួន50ដុល្លារ5ផ្ដល់ឲ្យយាយធឿនចំនួន25ដុល្លារបាទអញ្ចឹងជាចុងក្រោយនេះខ្ញុំបាទសូមជូនពរឲ្យម្ចាស់ទានឲ្យជួបនៅសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានជាផុតពីជំងឺផ្សេងផ្សេងអាយុវែងសុខសប្បាយទាំងអស់គ្នាតិចតិចជំរំចម្រើនបាទជួបតពុទ្ធពោទាំង5ប្រការកាយុវណ្ណសុខៈពលៈ8ឃ្លៀងឃ្លាតឡើងខ្ញុំបាទបន្ទូចសូមអរគុណនិងសូមគោរពជ្រាបលាពុកម៉ែបងប្អូនអ៊ំពុំមីងយាយតាចាំជួបគ្នានៅក្នុងវីដេអូវគ្គក្រោយបាទអរគុណច្រើនជ្រាបលាចាយាយតាអញ្ជើញផ្សារទៀតទៅយោមកត់ទៅសុតទៅអើយបានទៅលៀងដៃព្រែងទឹកហូបទឹកអីយាយតាទឹកហូបទឹកហូបទឹកហូបណាអូទឹកហូបឯងចុះខ្ញុំលាងដៃក្រុមHehehehe